ជាបន្តមកកាន់កម្មវិធី CNC Morning Hot Seat បាទយើងសូមបន្តព័ត៌មានរបស់យើងជាបន្តទៀតទស្សនិកជនគឺថានៅព្រឹកថ្ងៃនេះតែម្ដងកញ្ញាជានិច្ចគឺនឹងមានការធ្វើសន្និសីទសារព័ត៌មានមួយនៅឯក្រសួងមហាផ្ទៃហើយក្នុងនោះគឺនឹងធ្វើការបញ្ជាក់អំពីក្រសួងមហាផ្ទៃគឺថារៀបចំធ្វើសន្និសីទសារព័ត៌មានដើម្បីផ្ដោតទៅលើការធ្វើអនុសារណៈនៃការយោគយល់គ្នារវាងរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលអូស្ត្រាលីស្ដីអំពីការតាំងទីលំនៅរបស់ជនភៀសខ្លួននៅកម្ពុជាបាទហើយសន្និសីទនេះនឹងប្រព្រឹត្តទៅនៅវេលាម៉ោង 9:30 នាទីបាទបើទោះបីជាកម្មវិធីរបស់យើងចប់តែម៉ោង 9 ក៏ពិតមែនប៉ុន្តែទស្សនិកជននៅតែអាចជ្រាបអំពីព័ត៌មាននោះតាមរយៈ CNC របស់យើងបាទចាដែលនឹងមានយើងមានក្រុមការងាររបស់យើងកំពុងតែស្ថិតនៅក្រសួងមហាផ្ទៃហើយដើម្បីប្រមាញ់យកព័ត៌មាននេះបាទហើយយើងនឹងជម្រាបជូនទស្សនិកជននៅពេលដែលបានន័យថាការធ្វើសន្និសីទសារព័ត៌មានប្រព្រឹត្តទៅក៏ដូចជាក្រោយពេលបញ្ចប់ហើយនេះគឺថាជារូបភាពនៃការចរទលេខារវាងអាដាមបបញ្ញរដ្ឋមន្ត្រីហៅនំហុងនិងអាដាមស្កតម៉ារីសុនរដ្ឋមន្ត្រីក្រសួងអន្តរប្រវេសន៍និងការពារព្រំដែនអូស្ត្រាលីដែលបានធ្វើឡើងកាលពីថ្ងៃទី 26 ខែកញ្ញាឆ្នាំ 2014 បានន័យថាកាលពីសប្តាហ៍មុនបាទពាក់ព័ន្ធជាមួយនឹងការចុះ MOU ស្ដីពីការទួយកជនភៀសខ្លួនបាទដែលមានបំណងទៅអូស្ត្រាលីនោះហើយអូស្ត្រាលីក៏បានចុះ MOU ជាមួយកម្ពុជារបស់យើងចំពោះជនភៀសខ្លួនដែលមានបំណងមកនៅបានន័យថាទៅរស់នៅអូស្ត្រាលីតែរដ្ឋាភិបាលអូស្ត្រាលីបានន័យថាគេរឹតបន្តឹងបាទហើយអញ្ចឹងគឺថាពាក់ព័ន្ធជាមួយចំណុចនេះក៏មានការលើកឡើងខុសៗគ្នាដែរបាទមតិភាគច្រើនគឺថាបានសម្ដែងការគ្រប់គ្រងប៉ុន្តែក៏មានក្នុងនោះមានមតិមួយចំនួនគេមិនគ្រប់គ្រងចំពោះការចុះអនុសារណៈនៃការយោគយល់គ្នាស្ដីពីការទួយកជនភៀសខ្លួននៅកម្ពុជានេះបាទមតិមួយចំនួនដែលមិនគ្រប់គ្រងនោះគេលើកឡើងថាប្រទេសកម្ពុជារបស់យើងដែលកំពុងតែមានការអភិវឌ្ឍបាទអញ្ចឹងគឺថាបើយើងទទួលយកជនភៀសខ្លួនវាជាផ្នែកមួយនៃការដាក់បន្ទុកបន្ថែមទៅលើដំណើរការនៃការអភិវឌ្ឍប្រទេសរបស់យើងបាទហើយបញ្ហានេះប្រធានបទនេះកំពុងតែចែកពិភាក្សានឹងការបញ្ចេញយោបល់ច្រើននៅក្នុងប្រព័ន្ធទំនាក់ទំនងសង្គម Facebook ហើយមតិខ្លះទៀតលើកឡើងថាជនភៀសខ្លួនដែលមកដល់ហ្នឹងនឹងបង្កបញ្ហាដល់ប្រទេសកម្ពុជាបាទធ្វើឲ្យរដ្ឋាភិបាលពិបាកក្នុងការគ្រប់គ្រងជនភៀសខ្លួនបាទតែនៅក្នុងនោះទៀតសោតយើងមើលមតិគ្រប់គ្រងវិញមតិគ្រប់គ្រងគឺថាបានលើកឡើងនៅចំណុចជាច្រើនជំវិញបញ្ហានេះហើយអ្វីដែលសំខាន់វាគឺជាផ្នែកមួយនៃការបង្ហាញឲ្យឃើញចំហរបស់កម្ពុជាពាក់ព័ន្ធជាមួយមុខមាត់ប្រទេសកម្ពុជារបស់យើងในឆាកអន្តរជាតិហើយមួយវិញទៀតវាក៏ជាការបានអនុវត្តទៅតាមអនុសញ្ញាស្តីពីជនភៀសខ្លួនដែលត្រូវបានអនុម័តនៅឆ្នាំ 1951 ក៏ដូចជាពិធីសារស្តីអំពីឋានៈជនភៀសខ្លួននៅឆ្នាំ 1967 ផងដែរបាទហើយទន្ទឹមនឹងគ្នានេះដែរក៏មានមតិមួយចំនួនទៀតបានលើកឡើងដោយសម្ដែងនៅការអាណិតអាសូរពីព្រោះថាជនភៀសខ្លួនគ្នាមិនមែនជាអ្វីដែលដោយការគិតរបស់មតិមួយចំនួនទេគ្នាក៏ជាជនរងគ្រោះផងដែរដោយសារតែក្នុងប្រទេសរបស់ខ្លួននឹងកើតមានឡើងនៅភាពកលាហលកើតមានឡើងនៅសង្គ្រាមស៊ីវិលកើតមានឡើងនៅបញ្ហាមួយចំនួនទៀតដែលធ្វើឲ្យពួកគាត់បង្ខំចិត្តចាកចេញពីប្រទេសដើម្បីស្វែងរកសិទ្ធិជ្រកកោននៅប្រទេសអូស្ត្រាលីបាទមានការលើកឡើងថាបញ្ចេញយោបល់ថាគាត់បានន័យថាប្រជាពលរដ្ឋខ្មែរយើងក៏ធ្លាប់ទទួលរងនៅសង្គ្រាមស៊ីវិលផងដែរបាទដូច្នេះហើយការដែលបង្ខំរត់ចេញពីប្រទេសកម្ពុជាដូចកន្លងមកខ្លះក៏ទៅអាមេរិកខ្លះទៅបារាំងហើយប្រទេសបណ្ដាប្រទេសមួយចំនួននៅលើពិភពលោកក៏គេមានទទួលជនភៀសខ្លួនដែរបាទដោយអាមេរិករាល់ថ្ងៃក៏គេមានទទួលជនភៀសខ្លួនដែរបាទហើយមួយវិញទៀតដោយការពីពេលសង្គ្រាមមានការលើកឡើងនៅក្នុងប្រព័ន្ធទំនាក់ទំនងសង្គម Facebook មានការលើកឡើងថាប្រទេសកម្ពុជាយើងនៅពេលមានសង្គ្រាមក៏មានប្រជាពលរដ្ឋរបស់យើងរត់ទៅជ្រកកោននៅប្រទេសថៃបាទអញ្ចឹងគាត់ចង់បង្ហាញថាអ្វីដែលសំខាន់គឺថានៅស្រុកគេមិនមែនចង់ចាក់ចេញពីប្រទេសទេដោយសារតែគ្នាចង់គេចចេញអំពីការលំបាកហើយត្រូវបង្ខំចិត្តចាក់ចេញពីប្រទេសរបស់ខ្លួនហើយមួយវិញទៀតប្រទេសកម្ពុជារបស់យើងក៏ធ្លាប់ភ្លក់នៅបទពិសោធន៍នេះផងដែរអញ្ចឹងចង់ឲ្យមានការបានន័យថាគុំគិតអវិជ្ជមានពេកទៅលើការសម្ដែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការចុះអនុសារណៈស្តីពីការយោគយល់គ្នាជាមួយនឹងរដ្ឋាភិបាលអូស្ត្រាលីពាក់ព័ន្ធជាមួយនឹងការទទួលយកជនភៀសខ្លួន
នេះគ្រាន់តែជាការលើកឡើងនៃការចែករំលែកបទពិសោធន៍មួយចំនួនបាទរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលបានសម្ដែងមតិនៅក្នុងប្រព័ន្ធទំនាក់ទំនងសង្គម Facebook ចា៎បាទហើយជនភៀសខ្លួនភៀសច្រើនបើគិតទៅគឺថាមកពីខាងប្រទេសអ៊ីរ៉ាក់ប្រទេសអាហ្វហ្គានីស្ថានប្រទេសស្រីលង្កាហើយក៏មានប្រទេសអ៊ីរ៉ង់ផងដែរបាទដែលស្ថានភាពនៅក្នុងប្រទេសពួកគាត់តែប្រជាពលរដ្ឋនៅតំបន់មួយចំនួនហ្នឹងគឺថាมันអាចទ្រាំទ្របានត្រូវតែស្វែងរកវិធីយ៉ាងណាដើម្បីរំដោះខ្លួនចង់មានសេរីភាពគោលបំណងសំខាន់របស់ជនភៀសខ្លួនតែមួយគត់គឺថារួចផុតអំពីបានន័យថាសង្គ្រាមស៊ីវិលសង្គ្រាមស៊ីវិលការបង្ខិតបង្ខំហើយស្វែងរកសេរីភាពចា៎លោកវិសិទ្ធព័ត៌មានយើងតែងតែបង្ហាញជូនតាក់ទងទៅនឹងព័ត៌មានអន្តរជាតិចាអំពីសង្គ្រាមស៊ីវិលរ៉ាំរ៉ៃនៅក្នុងប្រទេសអ៊ីរ៉ាក់ប្រទេសអាហ្វហ្គានីស្ថានចាពីក្រុមអសកម្មមួយចំនួនចាលោកអ្នកឃើញថាទស្សនវិជ្ជាយ៉ាងណាហើយដើម្បីបានជាពួកគាត់ចាសូមសិទ្ធិជ្រកកោននៅឯប្រទេសផ្សេងចាមូលហេតុគឺដោយសារតែប្រទេសគាត់มันអាចរស់នៅបន្តទៅទៀតបានសង្គ្រាមរ៉ាំរ៉ៃចាគ្មានផ្ទះសម្បែងរស់នៅកិច្ចក្របផ្លោងក្របបែករាល់ថ្ងៃចារស់នៅទាំងផិតភ័យចានេះគឺជាមូលហេតុចាមតិរួមជារួមមកវិញគឺថាការសម្ដែងមតិជាច្រើនគឺថាចង់ឲ្យមានការយល់ឃើញថាជនភៀសខ្លួនមិនមែនជាអ្នកបង្កបញ្ហាទេប៉ុន្តែគ្នាជាអ្នកដែលរត់គេចពីបញ្ហាហើយស្វែងរកសេរីភាពបាទហើយមួយវិញទៀតការទទួលយកនេះក៏វាជាការបង្ហាញឲ្យឃើញមួយរបស់ឋានៈរបស់កម្ពុជាក្នុងនាមជាសមាជិកមួយរូបមួយរបស់អង្គការសហជីវជាតិផងដែរក្នុងការទទួលយកជនភៀសខ្លួននេះពីព្រោះថាដូចការលើកឡើងនៅក្នុងប្រព័ន្ធទំនាក់ទំនងសង្គម Facebook អញ្ចឹងគឺថាជាអ្នកដែលគ្នាជាជនរងគ្រោះហើយព្យាយាមស្វែងរកសេរីភាពបាទយើងបន្តមករឿងមួយទៀតទស្សនិកជនគឺថា